ជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube Emma Titi នៅពេលនេះផងដែរសូមលើកយកនៅព័ត៌មានចាតាក់តងទៅនឹងតារាចម្រៀងល្បីនៅក្នុងផលិតកម្ម Sunday ចាគឺថាព័ត៌មានក៏ក្រៅខ្លាំងមែនទែនគឺទាក់ទងទៅនឹងនាយជើមចាដែលបានត្រូវគេវាយចាអញ្ចឹងសម្រាប់ព័ត៌មានទី1នេះគឺដាក់ចំណងជើងថាលោកអើយបែកធ្លាយឆាតញ៉ៃអ្នកផ្សេងប៉ុណ្ណឹងហើយសង្សារនាយជើមចានៅតែនិយាយបែបនេះទៀតគ្រប់គ្នាប្រហែលជាចង់ដឹងខ្លាំងណាស់ហើយថាពេលបែកធ្លាយឆាតរវាងនាយជើមនិងសង្សាររបស់កីឡាករលោកង៉ែតលីទីថាសង្សារពិតនឹងមានអារម្មណ៍បែបណាឆ្លោះគ្នាឬក៏បែកបាក់គ្នាព្រោះថាគ្មានអ្នកណាធ្វើចិត្តបាននោះទេនៅពេលដែលឃើញសង្សារខ្លួនទៅមានទំនាក់ទំនងជាមួយនឹងនារីផ្សេងហើយជាសង្សារគេទៀតប៉ុន្តែគ្រប់យ៉ាងផ្ទុយស្រឡះតែម្ដងដោយសារសង្សាររបស់នាយជើមដោយរូបនាងក៏ជាតារាម៉ូដែលតារាសម្ដែងនៅក្នុងសិល្បៈផងដែររូបនាងគឺបានសម្ដែងការបារម្ភពីសោកទុក្ខនិងមិនខឹងសម្បាពេលទទួលដំណឹងនេះនោះទេក្នុងនោះកាលពីប្រហែលជា1ម៉ោងមុននេះតារាស្រីរូបនេះក៏បានបង្ហោះរូបនឹងសារថាសូមព្រះតាមជួយថែរក្សា Idol ជួបតែសំណាងល្អកុំគិតច្រើនអីណាទាំងអស់គ្នាជាកម្លាំងចិត្តបងគ្រប់ពេលទោះបីជាពាក្យពេចន៍ទាំងនេះខ្លីពិតមែនតែរុកនាងក៏បានបង្ហាញឲ្យគ្រប់គ្នាដឹងថារុកនាងគឺមិនខឹងជាមួយនឹងរឿងនេះទេហើយនៅតែគ្រប់គ្នាចាស់គ្រប់យ៉ាងដោះស្រាយសពគ្រប់ទៅនាងស៊ូណាមនិងពិភាក្សារោគហេតុផលព្រោះថាពេលនេះមិនមែនជាពេលបន្ទោសទេគឺពេលដែលគ្រប់គ្នារួមគ្នាផ្ដល់កម្លាំងចិត្តឲ្យនាងជើងចាស់ឲ្យព័ត៌មានមួយទៀតឲ្យតកតងទៅនឹងនាងជើងដដែលចាស់គឺចាបន្ទាប់ពីបានឮដំណឹងដែលកូនប្រុសត្រូវបានគេវាយចាបានឃើញវីដេអូនឹងហើយគឺម្ដាយនាយជើមនឹងគឺគាត់ចាខូចចិត្តខ្លាំងមែនទែនចាគឺថាស្លុតចិត្តចារហូតចង់ឈួតតែម្ដងចាអញ្ចឹងជុំស្ដាប់ព័ត៌មានលម្អិតចាអញ្ចឹងខណៈពេលដែលរឿងរ៉ាវរបស់តារាចម្រៀងប្រុសនាយជើមដែលកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គមខ្លាំងទៅជាមួយនឹងគំនិតនិងការពិចារណាផ្សេងគ្នាទៅលើហេតុផលគ្រប់យ៉ាងរបស់មហាជនជាពិសេសរូបភាពនិងវីដេអូនៅក្នុងហេតុការណ៍កាលពីម្សិលមិញរវាងកីឡាករង៉ែតលីទីដែលវាយនាយជើមក៏ត្រូវបានលេចធ្លាយបណ្ដាហើយដែលធ្វើឲ្យមហាជនសែនហួសចិត្តថាហេតុអ្វីបានជាអ្នកនៅចិត្តនោះមិនព្រមជួយខត់ផងហេតុអ្វីនៅឈរមើលកាលពី1ម៉ោងមុននេះដែរនាយក្រូចត្រូវជាពូនាយជើមក៏បានបង្ហោះវីដេអូនៅក្នុងបណ្ដាញសង្គម YouTube ដោយសុំជំនួយទៅលើរឿងព្រោះថាលោកពិតជាពិបាកនឹងធ្វើចិត្តបានណាស់ដែលឃើញវីដេអូស្ដែងយ៉ាងដូចនេះជាពិសេសនាយក្រូចក៏បាននិយាយឲ្យដឹងដែរថាម្ដាយរបស់នាយជើមតាំងពីទទួលដំណឹងហើយថែមទាំងឃើញវីដេអូគេវាយទៀតម្ដាយរូបគេអង្គុយចុះមួយថ្ងៃស្ទើរតែឈួតចិត្តទៅហើយដែលមិននឹកស្មានថាកូនខ្លួនឯងត្រូវគេវាយបែបនេះទាំងដែរអ្នកស្រីមើលថែរក្សាបីបាច់ម្ដាយវាយសូមបីតែមួយដៃដែលបាយជាជន់មង្កវាយកូនឡើងចាស់ដៃទៅវិញចំពោះព័ត៌មានបឋមគឺពេលនេះតារាចម្រៀងប្រុសនាយជើមស្ថិតនៅខេត្តបៃលិនដើម្បីរៀបចំសំណុំរឿងឡើងមកតុលាការដោយសារតែរឿងនេះពិតជាធំព្រោះថាមិនត្រឹមតែរោគរបួសផ្លូវកាយទេថែមទាំងប៉ះពាល់ផ្លូវចិត្តខ្លាំងទៀតព្រោះលោកមិនដែរមានអ្នកណាគេមកវាយធ្វើបាបបែបនេះពីមុនមកនោះទេចាអញ្ចឹងគឺថាទឹកចិត្តម្ដាយអ្នកណាក៏បារម្ភចាស្លុតចិត្តចានៅពេលដែលលើដំណឹងនេះចាអញ្ចឹងឥឡូវសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាដែលតកតងទៅនឹងចានេះជើងដដែលដែលបានដាក់ចំណងជើងថាបញ្ហាកាន់តែធំផលិតកម្ម Sunday ចេញមុខសួររកយុត្តិធម៌ឲ្យនេះជើងចាអញ្ចឹងគឺព័ត៌មាននេះថ្ងៃនេះសូមលើកយកពីតកតងទៅនឹងនេះជើងសុទ្ធតែម្ដងណាព្រៃមិនដឹងរួចមកហើយថារឿងរ៉ាវរបស់នាយជើមដែលត្រូវបានបរោះជាកីឡាករបាល់ទាត់មេរុប្រាអំពើហឹង្សាយ៉ាងដំណំដោយសារតែរឿងតាក់ទងសង្សារគេហើយមិនទាន់ដោះស្រាយគ្នារួចរាល់នោះទេក្នុងនោះដែរកាលពីប៉ុន្មានម៉ោងមុននេះមានបែកធ្លាយវីដេអូមួយដែលបង្ហាញពីទិដ្ឋភាពពេលដែលនាយជើមត្រូវបានគេដេញវាយព្រមទាំងស្រែកសុំទោសបែរជាមានអ្នកឈមមើលមិនព្រមជួយធ្វើឲ្យហ្វេនឃើញហើយទប់អារម្មណ៍មិនអាណិតដល់តារារូបនេះមិនបានទេដល់ហើយចាដោយទ្រាំមិនបានផលិតកម្ម Sunday បានចេញមុខឈឺឆ្អែលបង្ហោះរូបថតនាយជើមមួយសញ្ញាក្នុងសារដ៏មានអត្ថន័យថាយុត្តិធម៌មានទេក្នុងនោះដែរបណ្ដាលអ្នកគាំទ្រទាំងអស់ពិតជាមិនសុខចិត្តនឹងអាចឈរអោបដៃមើលបែបនេះទេដោយឲ្យជន់ដៃដល់គឺត្រូវតែមកទទួលទោសទៅតាមផ្លូវច្បាប់ចាចឹងនេះគឺជារូបជនដៃដល់ចាដែលជាអ្នកបង្កណាចា
ចាចឹងសម្រាប់រឿងរ៉ាវតតងទៅនឹងតារាចម្រៀងនេះចឹងចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាបើសិនជាមានព័ត៌មានអីតបភាគទៀតពីឆានែលនឹងខ្ញុំនឹងបង្ហាញជូនទៅដល់អស់លោកអ្នកជាបន្តអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកអ្នកនាងចាហើយសូមកុំភ្លេចចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលាចា